មនុស្សមួយចំនួនគាត់អត់បានរកឃើញថាខ្លួនឯងកំពុងមានបញ្ហាព្យាយាមលាក់បញ្ហាគេបាទព្យាយាមលាក់បញ្ហាគេអញ្ចឹងធ្វើឲ្យខ្លួនឯងមិនជាប់គាំងពាក្យថាខ្មាស់គេពាក្យថាខ្លាចគេមើលងាយពាក្យថាខ្លាចគេរិះគន់ធ្វើឲ្យខ្លួនគាត់ជាប់គាំងនៅកន្លែងចំណុចមួយឧទាហរណ៍ថាគាត់ជាពាក់បុគ្គលកចុះគាត់អត់រត់ឃើញថាគាត់មានបញ្ហាទេបុគ្គលកនោះគាត់ទៅខ្ចីបុគ្គលខដើម្បីបងបុគ្គលកបាទអញ្ចឹងទៅពេលហើយគាត់ពាក់នៅបុគ្គលកបុគ្គលខដល់ពេលហើយចេញបុគ្គលកមកគាត់យកបុគ្គលកមកបងបុគ្គលកបុគ្គលខអញ្ចឹងធ្វើគាត់ជាពាក់នៅបុគ្គលកទៀតរពាក់រហូតដល់ដំណាក់កាលមួយគាត់វាន់កទៅវាន់ទៅវាន់ទៅអ្នកចំបឹងច្បាំងក្នុងនាមយុវជនច្បាំងក្នុងនាមអ្នករកស៊ីច្បាំងក្នុងនាមកំពូលអ្នករកស៊ីបាទលោកអ្នកមានបញ្ហាប៉ះធ្មេញមិនជាប់ខំបែកប្រៃពណ៌លឿងស្រអាប់មិនដូចធ្មេញធម្មជាតិមែនទេចំណាយខ្ពស់តែទទួលបានផលិតផលគុណភាពអន់មែនទេឈប់បារម្ភទៀតទៅនេះណែថ្នាំប៉ះធ្មេញរ៉ូប៊ីដេនថលបាទញឹកសួរបងប្អូនអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការចែកអំលែកអំពីបទពិសោធន៍ក៏ដូចជាកន្លឹះក្នុងការគ្រប់គ្រងឲ្យមានការរឹងមាំផ្នែកផ្លូវចិត្តនៅក្នុងពេលសេដ្ឋកិច្ចកំពុងធ្លាក់ចុះដោយសារខ្ញុំដឹងថាកន្លងមកមានបងប្អូនជាច្រើនបានឆាតសួរខ្ញុំតាក់ទងនឹងបញ្ហាផ្លូវចិត្តក៏ដូចជាស្ទេអារម្មណ៍ក៏ដូចជាកម្លាំងចិត្តនៅក្នុងការតស៊ូជំនះឧបាយឧបសគ្គយើងបានដឹងហើយថាមនុស្សយើងមានកម្លាំងចិត្តកម្លាំងកាយមកកម្លាំងចិត្តដើរតួនាទីសំខាន់មួយដើម្បីជំរុញឲ្យយើងទៅធ្វើសកម្មភាពឬបង្អាក់យើងមិនឲ្យធ្វើអ្វីគ្រប់យ៉ាងគឺដោយសារកម្លាំងចិត្តហើយមករយៈចុងក្រោយនេះបងប្អូនជាច្រើនគឺតែងតែជួបបញ្ហាទាំងអស់នេះហើយខ្ញុំក៏បានផុសនៅក្នុង Facebook ខ្ញុំដែរបាទដើម្បីឲ្យការចែកចំណេះនេះមិនមែនជាការចែកចំណេះបញ្ជាក់ថាខ្ញុំជាគ្រូជោគជ័យឬក៏ជាមនុស្សដែលចេះដឹងជាងបងប្អូនអស់គ្នាដែរតែនេះគឺជាការចែកអំលែកមួយក្នុងការដែលក្បីដែលខ្ញុំបានដឹងហើយបងប្អូនគិតថាល្អអាចយកទៅអនុវត្តបានបងប្អូនអាចអនុវត្តចុះតែបើបងប្អូនគិតថាមិនល្អទេការចែកអំលែកនេះវាគ្មានអីថ្មីឬក៏បងប្អូនមិនចង់ដឹងទេគ្រាន់តែបងប្អូនអស់រំលងគឺជាការស្រេចបាត់ទៅហើយហើយខ្ញុំសូមចែកអំលែកទៅដល់បងប្អូនដែលគាត់ចង់ដឹងដែលគាត់កំពុងតែជួបបញ្ហាជួបឧបសគ្គថ្ងៃនេះខ្ញុំត្រៀមលក្ខណៈចំនួន6ចំណុចបាទដើម្បីចែកអំលែកអំពីតើយើងគួរទៅធ្វើចិត្តយើងឲ្យរឹងពឹងបែបម៉េចបាទโอเคអញ្ចឹងភាពរឹងពឹងផ្លូវចិត្តគឺជាកត្តាសំខាន់ណាស់ក្នុងការប្រឈមមុខនឹងបញ្ហាអ្វីដែលកើតឡើងមិនប្រក្រតីក្នុងជីវិតរបស់មនុស្សយើងនៅពេលដែលសេដ្ឋកិច្ចធ្លាក់ចុះភាពតានតឹងផ្លូវចិត្តគឺសំខាន់ភាពរឹងមាំផ្លូវចិត្តគឺសំខាន់មនុស្សអាចទប់ទល់នឹងបញ្ហាបានឬមិនអាចទប់ទល់នឹងបញ្ហាបានគឺកត្តាផ្លូវចិត្តគឺជាចំណុចដែលសំខាន់បំផុតបាទអញ្ចឹងចំណុចទី1ខ្ញុំចង់ចែកចំណែកនោះគឺការបណ្ដុះបណ្ដាលចិត្តឲ្យមានឲ្យចិត្តរបស់យើងជាអភិជនៈបាទថ្ងៃនេះខ្ញុំសូមប្រើភាសាបែបបាលីសំស្ក្រឹតបន្តិចដើម្បីយើងព្យាយាមកោះកកាយយកពាក្យខ្មែរមកប្រើឡើងវិញអស់កុំព្យាយាមប្រើតាមពាក្យបរទេសបាទអភិជនៈហ្នឹងមានន័យថាម៉េចអញ្ចឹងអភិហ្នឹងមានន័យថាខ្ពង់ខ្ពស់បាទដល់ខ្ពង់ខ្ពស់ដល់អស្ចារ្យជនៈហ្នឹងគឺមនុស្សបាទអញ្ចឹងយើងព្យាយាមទី1គឺបដោះបដាលចិត្តរបស់យើងឲ្យទៅជាមនុស្សដល់ខ្ពង់ខ្ពស់អស្ចារ្យឬក៏យើងអាចនិយាយបានម្យ៉ាងទៀតថាមនុស្សយទ្ធិបាទប៉ុន្តែខ្ញុំសូមប្រើពាក្យអភិជនៈដែលជាពាក្យបាលីមួយហើយខ្ញុំចាប់អារម្មណ៍ខ្ញុំពេញចិត្តពាក្យហ្នឹងអញ្ចឹងខ្ញុំសូមប្រើពាក្យហ្នឹងបាទការអានបាទចំណុចទី1គឺបដោះបដាលចិត្តឲ្យមានភាពជាអភិជនៈការអនុវត្តចិត្តអភិជនៈធ្វើឲ្យមនុស្សមានភាពអត់ធ្មត់បាទនឹងអាកប្បកិរិយាចេះទទួលខុសត្រូវបាទទៅបង្វឹកចិត្តយើងឲ្យចេះទទួលត្រូវចំពោះស្ថានភាពទៅពាក្យថាទទួលត្រូវខុសក៏ទទួលត្រូវក៏ទទួលកុំបន្ទោសខ្លួនឯងពីព្រោះស្ថានភាពមួយចំនួនអាចធ្វើឲ្យយើងដើរផ្លូវខុសឬក៏យើងកំពុងតែដើរត្រូវតែក៏មិនត្រូវចំចំណុចអរដែលយើងចង់បានពេលខ្លះអ្វីដែលយើងសម្រេចចិត្តហ្នឹងគឺត្រូវឯងក៏ប៉ុន្តែមិនទាន់បានត្រូវចំអ្វីដែលយើងចង់បានដូច្នេះត្រូវតែប្រុសប្រដាលចិត្តយើងឲ្យចេះមើលបើមិនបើវាជាកំហុសបាទយើងគួរតែរៀនសូត្រថែមពីព្រោះគ្មានអ្នកណាម្នាក់ល្អឥតខ្ចោះទេ
មនុស្សដែលមានចិត្តជាអភិជនៈហ្នឹងគឺអាចឆ្លើយតបជាវិជ្ជមានចំពោះស្ថានភាពដែលកើតមាននិងសមត្ថភាពក្នុងការស្វែងរកដំណោះស្រាយបាទកន្លែងឧទាហរណ៍ថាយើងជួបបញ្ហាកើតឡើងមួយយើងខាតបង់អស់លុយ1000ដុល្លារចុះ10000ដុល្លារចុះបាទយើងអាចទៅរហោមើលចំណុចវិជ្ជមានថាសំណាងឯដែលយើងប្រកែដែលយើងខ្លាំងធ្វើឲ្យការងារនោះខាតត្រឹមតែ1000ដុល្លារឬ10000ដុល្លារបាទវាមិនអាចធ្វើឲ្យខាតលឿនហ្នឹងបានយើងពេលខ្លះការខាតបង់មួយចំនួនដែលយើងព្យាយាមឲ្យខាតតិចបំផុតនោះក៏ជាសមត្ថភាពរបស់យើងដែរអញ្ចឹងព្យាយាមគិតវិជ្ជមានបាទគិតវិជ្ជមាននៅក្នុងស្ថានភាពដែលបានកើតឡើងទាំងខុសទាំងត្រូវគឺយើងព្យាយាមគិតវិជ្ជមាននៅពេលខ្លះយើងកំពុងជួបឧបសគ្គក៏ប៉ុន្តែយើងត្រូវគិតវិជ្ជមានមកវិញថាយើងខ្លាំងដែរយើងធ្វើឲ្យឧបសគ្គជួបបានតែប៉ុណ្្នឹងប្រសិនបើយើងខ្សោយជាងហ្នឹងប្រសិនបើយើងមានបញ្ហាខ្លាំងជាងហ្នឹងចិត្តយើងអត់ខ្លាំងជាងហ្នឹងយើងអត់ប្រកែកជាងហ្នឹងទេប្រហែលជាម៉ោងនេះយើងជួបឧបសគ្គច្រើនជាងហ្នឹងទៀតអញ្ចឹងឧបសគ្គប៉ុណ្ណេះហោបតែយើងខ្លាំងឬក៏ពេលនេះយើងចាប់ដើមចិត្តដួលរលំអញ្ចឹងយើងអាចប្រាប់ខ្លួនឯងយើងខ្លាំងហើយដែលយើងទំចិត្តដួលរលំពេលហ្នឹងតាមពិតយើងអាចតស៊ូខ្លាំងកន្លងមក2ឆ្នាំមុន3ឆ្នាំមុន1ឆ្នាំមុនមានគេដួលរលំចង់អស់ហើយតែយើងអាចតស៊ូដល់ពេលនេះគឺយើងជាមនុស្សអស្ចារ្យយើងជាមនុស្សខ្លាំងបាទអញ្ចឹងការប្រោះប្រដាល់ចិត្តឲ្យមានជាចិត្តជាអភិជនៈហ្នឹងគឺធ្វើឲ្យយើងមានការគិតវិជ្ជមាននិងការរស់ត្រូវបាទចំណុចទី2ខ្ញុំចង់និយាយអំពីការគ្រប់គ្រងសម្ពាធត្រូវធ្វើការគ្រប់គ្រងសម្ពាធឲ្យបានជាទូទៅនៅពេលដែលយើងជួបឧបសគ្គជួបបញ្ហាយើងតែងតែមានសម្ពាធបាទយើងមានសម្ពាធយើងអាចបញ្ហារឿងលុយកាក់សម្ពាធរឿងគ្រួសារសម្ពាធរឿងសេដ្ឋកិច្ចសម្ពាធរឿងលក់អត់ដាច់សម្ពាធរឿងត្រូវទូទាត់លុយឲ្យអ្នក supplier វិញសម្ពាធគ្រប់យ៉ាងមនុស្សយើងតែងតែមានសម្ពាធផ្សេងគ្នាបាទអញ្ចឹងការគ្រប់គ្រងសម្ពាធគឺជាជំនាញមួយនៃជីវិតបើមិនបើយើងចេះគ្រប់គ្រងសម្ពាធបានយើងនឹងអាចគ្រប់គ្រងអ្វីៗបានណាពីព្រោះសម្ពាធទាំងនោះធ្វើឲ្យយើងមោបាំងធ្វើឲ្យយើងការគិតរបស់យើងផ្លាស់ប្ដូរការគិតរបស់យើងមិនបានលឿនរហ័សឬក៏ធ្វើឲ្យយើងសម្រេចចិត្តខុសបាទអញ្ចឹងការគ្រប់គ្រងសម្ពាធគឺជាជំនាញមួយនៃជីវិតដែលអាចធ្វើឲ្យមនុស្សមិនអស់កម្លាំងចិត្តនៅក្នុងការប្រឈមមុខនឹងបញ្ហាការគ្រប់គ្រងសម្ពាធគឺសំខាន់ណាស់បាទអត់ធ្វើឲ្យយើងអស់កម្លាំងចិត្តក្នុងការប្រឈមមុខនឹងបញ្ហាទេការគ្រប់គ្រងសម្ពាធមានទីមួយការធ្វើសមាធិបាទយើងអាចធ្វើសមាធិយើងអាចចំណាយពេលវេលាបាទមួយថ្ងៃក្នុងការធ្វើសមាធិផ្ដោតអារម្មណ៍គ្រប់គ្រងសម្ពាធឲ្យរឿងអ្វីដែលវាកើតឡើងនឹងគ្រប់គ្រងសម្ពាធឲ្យបានបាទគ្រប់គ្រងការអ្វីដែលកើតឡើងឲ្យបានកុំយកកុំឲ្យវាមកលុកលំនឹងការគិតរបស់យើងធ្វើឲ្យយើងគិតច្បុកច្បល់បាទអញ្ចឹងយើងអ្វីយើងអាចចែករំលែកបានគឺការធ្វើសមាធិគឺជាចំណុចមួយដ៏ល្អអាចមួយថ្ងៃយើងចំណាយពេល10នាទីធ្វើសមាធិបាទក៏អាចគ្រប់គ្រងសម្ពាធបានឬក៏ការធ្វើការផ្ដោតអារម្មណ៍ទៅរឿងល្អល្អបាទដល់អារម្មណ៍រឿងល្អល្អឬក៏យើងហៅមួយទៀតថាកម្ចីអារម្មណ៍កម្ចីអារម្មណ៍បងប្អូនស្ដាប់អាចថ្មីប្លែកទៀតកម្ចីអារម្មណ៍ធ្លាប់តែខ្ចីលុយខ្ចីឥឡូវកម្ចីអារម្មណ៍មានន័យថាម៉េចកម្ចីអារម្មណ៍មានន័យពេលខ្លះយើងមើលរឿងសប្បាយសប្បាយយើងមើលទៅលើទូផ្ទាំងទស្សនវិជ្ជាមើលក្នុងទូរទស្សន៍មើលក្នុង YouTube អ៊ីនធឺណិតយកអារម្មណ៍ដែលសប្បាយមកសិនបាទកុំឲ្យសម្ពាធនឹងចំណាយពេល10នាទីដើម្បីគ្រប់គ្រងមើលអារម្មណ៍សប្បាយបំភ្លេចសម្ពាធនឹងសិនពីព្រោះនៅពេលដែលយើងចាប់ផ្ដើមមានសម្ពាធច្រើនការពិចារណារបស់យើងអត់មានគុណភាពទេបាទនឹងចំណុចទី2បាទចំណុចទី3បាទចំណុចទី3រកឲ្យឃើញអំពីពេលដែលយើងចាប់ផ្ដើមមូលដ្ឋានគ្រឹះនៃផ្ទាល់ខ្លួនដូចខ្ញុំអាចនិយាយបានរកឲ្យឃើញនឹងធ្វើការអភិវឌ្ឍនៅអ្វីដែលយើងក៏បានចាប់ផ្ដើមកន្លងមកបាទការរកឲ្យឃើញនៅអ្វីដែលយើងបានចាប់ផ្ដើមរកឲ្យឃើញមូលហេតុដែលយើងចាប់ផ្ដើមឬរកឃើញមូលហេតុដែលយើងកំពុងធ្វើនេះគឺជាចំណុចមួយសំខាន់មែនទែនដែលអាចធ្វើឲ្យមនុស្សមានបំណងចង់រស់ពីព្រោះមនុស្សយើងតែខ្វះបំណងកន្លែងនេះចង់បញ្ជាក់ថាខ្វះបំណងនៃការចង់រស់មួយចំនួនតែរកឲ្យឃើញមូលហេតុយើងរកឲ្យឃើញមូលហេតុមួយចំនួនដែលជាការជំរុញយើងដែលធ្វើឲ្យយើងចាប់ផ្ដើមកន្លងមកចាប់ផ្ដើមស្អីបាទអាចជាគ្រួសារអាចជាកូននីតិស្រឡាញ់របស់យើងអាចជាអាជីវកម្មដែលយើងស្រឡាញ់អាចជាការប្រមាថមើងងាយណាមួយ
អាចជាអារម្មណ៍ឈឺចាប់ណាមួយដែលធ្វើឲ្យយើងត្រូវតែមានផ្លាស់ប្ដូរបាទរកឲ្យឃើញកន្លែងហ្នឹងពីព្រោះយើងរត់ឃើញកន្លែងហ្នឹងយើងងាយណាស់ក្នុងការបោះបង់ខ្លួនយើងបាទយើងមានយើងខ្វះទឹកចិត្តក្នុងការបន្តទៅមុខប៉ុន្តែនៅពេលដែលយើងរកឃើញចំណុចទាំងអស់ហ្នឹងទឹកចិត្តបន្តទៅមុខយើងខ្ញុំជឿថាយើងនឹងមានទឹកចិត្តបន្តទៅមុខកន្លែងនេះគឺសំខាន់មែនទែនខ្ញុំមើលឃើញមករយៈកន្លងមកមនុស្សខ្លះគាត់រកអត់ឃើញកន្លែងហ្នឹងបាទសូម្បីតែអ្នកទូចអ្នកធំអ្នកមានបាទដែលគាត់សម្រាប់ចិត្តគិតខ្លីមកចំនួនហ្នឹងគឺគាត់ខ្វះខាតនៅការរកឲ្យឃើញអំពីអ្វីដែលខ្លួនឯងត្រូវធ្វើបន្តទៀតហើយអ្វីដែលខ្លួនឯងត្រូវចាប់ផ្ដើមអាហ្នឹងគឺរកឲ្យឃើញតើយើងអាចធ្វើដើម្បីកូនយើងទេយើងអាចធ្វើដើម្បីគ្រួសារយើងទេធ្វើដើម្បីមនុស្សជាទីស្រឡាញ់ទេឪពុកម្ដាយយើងទេឬក៏យើងធ្វើដើម្បីកេរ្តិ៍ឈ្មោះកិត្តិយសណាមួយទេរកឲ្យហ្នឹងឲ្យឃើញហើយប្រាប់ខ្លួនឯងថាសភាពការមិនមែននៅចឹងរហូតទេអ្វីដែលអស់នឹងធ្វើការផ្លាស់ប្ដូរបាទស្អែកដរាបណានៅតែមានថ្ងៃស្អែកឱកាសនៅតែមានដរាបណានៅតែមានថ្ងៃស្អែកអ្វីដែលអស់នឹងផ្លាស់ប្ដូរបញ្ហារបស់យើងមិនមែនអាចស្ថិតស្ថេរនៅជាបញ្ហាបន្តទៀតបានទេវានឹងមានការផ្លាស់ប្ដូរនៅពេលណាមួយចឹងរកឲ្យឃើញកន្លែងហ្នឹងបាទចំណុចទី4បាទគឺខ្ញុំចង់បញ្ជាក់ឃើញថាពីការបង្កើតជំនឿលើសមត្ថភាពខ្លួនឯងហ្នឹងគេ self belief អង់គ្លេសមកនេះជឿជាក់លើសមត្ថភាពខ្លួនឯងបាទអញ្ចឹងការចេះជិះយកការចេះទុកចិត្តទៅលើសមត្ថភាពខ្លួនឯងការយល់ឃើញនិងការឆ្លើយតបវិជ្ជមានជាមួយនឹងអ្វីដែលយើងបានជួបបាទការអភិវឌ្ឍជំនាញថ្មីថ្មីនិងការរក្សាបណ្ដាញសង្គមដើម្បីបង្កើតភាពទុកចិត្តបាទការដែលយើងបង្កើតជំនឿលើទុកចិត្តលើខ្លួនឯងនេះគឺសំខាន់បាទទុកចិត្តលើសមត្ថភាពខ្លួនឯងនិងការឆ្លើយតបបែបវិជ្ជមានទៅកាន់ឧបសគ្គបញ្ហាដែលយើងបានជួបបាទការអភិវឌ្ឍជំនាញថ្មីថ្មីឥឡូវនេះគេអភិវឌ្ឍដល់ AI បាទគេអភិវឌ្ឍជំនាញថ្មីថ្មីគេដល់អភិវឌ្ឍ AI អានសភៅត្រូវតែអភិវឌ្ឍខ្លួននូវជំនាញថ្មីថ្មីដើម្បីបង្កើតសមត្ថភាពខ្លួនឯងពេលវេលានេះជាពេលវេលាដ៏លំបាកជាពេលវេលាយើងត្រូវរៀនសូត្របន្ថែមទៀតហើយបាទបើយើងលេងហ្គេមវិញបញ្ជាក់ថាបើយើងលេងហ្គេមយើងត្រូវអាប់ក្រេតហ្គេមយើងហើយបងមិនធ្លាប់លេងហ្គេមទេហ្គេមពីមុនមកយើងលេងហ្គេមសង់ផ្ទះយើងលេងទៅវគ្គ1ស្រួលវគ្គ2ស្រួលវគ្គ3ស្រួលតែកាន់តែយូរគឺកាន់តែច្រើនដូចយើងរៀនដូចគ្នាពីមុនយើងរៀនថ្នាក់ទី1លំហាត់ប្រហាក់យើងរៀនថ្នាក់ទី2លំហាត់ក៏ប្រហាក់លោកយើងរៀនថ្នាក់ទី12មហាវិទ្យាល័យហិតតែប្រហាក់ទៅប្រហាក់ទៅប៉ុន្តែបើយើងងាកទៅធ្វើអាលំហាត់របស់យើងថ្នាក់ទី1វិញស៊ីផុយបាទអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំចង់បញ្ជាក់ថាបង្កើតសមត្ថភាពលើខ្លួនឯងបាទអភិវឌ្ឍខ្លួនឯងនៅក្នុងកំឡុងពេលដ៏ពិបាកអភិវឌ្ឍនៅតែអ្វីដែលយើងត្រូវរៀនសូត្រថ្មីបន្ថែមទៀតតើអ្វីដែលយើងគួរតែធ្វើការផ្លាស់ប្ដូរខ្លួនឯងបន្ថែមទៀតបាទតើអាជីវកម្មយើងគួរអាប់ដេតអីថ្មីទេតើយើងគួរផ្លាស់ប្ដូរអ្វីថ្មីបន្ថែមទៀតទេបាទចំណុចទី5ការទទួលស្គាល់និងការរកឃើញឲ្យឃើញនៃការជួយសង្គ្រោះមានន័យថាម៉េចជាទូទៅមនុស្សជាច្រើនគាត់អត់ទទួលស្គាល់គាត់មានបញ្ហាទេគាត់អត់ទទួលស្គាល់ថាគាត់កំពុងតែមានបញ្ហាទេអញ្ចឹងបើកាលណាគាត់អត់ទទួលស្គាល់គាត់កំពុងមានបញ្ហាគាត់ចេះតែបន្តទៅមុខទៀតគាត់ចេះតែរលទៅមុខទៀតគាត់អត់ព្រមទទួលស្គាល់ថាឥឡូវនេះគាត់កំពុងតែជាប់គាំងគាត់ពុំមានបញ្ហាទេត្រូវរកជំនួយបាទជាគំនិតជាស្មារតីបាទជាការពិភាក្សាជាការគ្រប់គ្រងទៅរកជំនួយមនុស្សមួយចំនួនគាត់អត់បានរកឃើញថាខ្លួនឯងកំពុងមានបញ្ហាព្យាយាមលាក់បញ្ហាគេបាទព្យាយាមលាក់បញ្ហាគេអញ្ចឹងធ្វើឲ្យខ្លួនឯងមិនជាប់គាំងពាក្យថាខ្មាស់គេពាក្យថាខ្លាចគេមើលងាយពាក្យថាខ្លាចគេរិះគន់ធ្វើឲ្យគាត់ជាប់គាំងកន្លែងចំណុចមួយឧទាហរណ៍ថាគាត់ជាពាក់បុគ្គលកចុះគាត់អត់រត់ឃើញថាគាត់មានបញ្ហាទេបុគ្គលកនោះគាត់ទៅខ្ចីបុគ្គលខដើម្បីបងបុគ្គលកបាទអញ្ចឹងទៅពេលហើយគាត់ពាក់នៅបុគ្គលកបុគ្គលខដល់ពេលហើយចេញបុគ្គលកមកគាត់យកបុគ្គលកមកបងបុគ្គលកបុគ្គលខអញ្ចឹងធ្វើឲ្យគាត់ជាពាក់នៅបុគ្គលកទៀតពាក់រហូតដល់ដំណាក់កាលមួយគាត់វាន់កទៅវាន់ទៅវាន់ទៅហើយចំណុចរបស់នេះគឺយើងជួបក្នុងបរិបទយើងបច្ចុប្បន្ននេះគឺយើងជួបច្រើនបាទចំណុចដែលយើងជួបច្រើននេះគឺជាចំណុចមួយដែលនិយាយថាមិនព្រមទទួលស្គាល់បាទមិនព្រមទទួលស្គាល់ហើយអត់ព្រមស្វែងរកការជួយសង្គ្រោះ
ខ្មាស់គេអត់ហ៊ាននិយាយខ្លាចបារម្ភអញ្ចឹងធ្វើគាត់លងទៅលងទៅបាទរហូតដល់ដំណាក់កាលមួយរើលេរួចបាទអញ្ចឹងកន្លែងចំណុចនេះខ្ញុំចង់បញ្ជាក់ថាឲ្យបងប្អូនដែលមានបញ្ហាទទួលស្គាល់ថាបើសិនជាយើងមានបញ្ហាត្រូវទទួលស្គាល់ថាយើងកំពុងមានបញ្ហាមូលហេតុដែលយើងទទួលស្គាល់ដើម្បីយើងស្វែងរកជំនួយពីអ្នកដទៃបាទអាចជំនួយជាផ្លូវចិត្តផ្លូវស្មារតីផ្លូវអារម្មណ៍កិច្ចពិភាក្សាជំនួយរញ្ញវត្ថុឬជំនួយណាមួយដែលយើងគិតថាយើងត្រូវការជំនួយបាទយើងស្វែងរកជំនួយនោះបាទពេលខ្លះមិនមែនរញ្ញវត្ថុទេវាអាចជាកម្លាំងចិត្តអាចជាវីដេអូនៃការលើកទឹកចិត្តបាទនៅក្នុងបញ្ហារបស់ជួបបងប្អូនអាចមើលវីដេអូរបស់ខ្ញុំកន្លងមកអាចមានវីដេអូណាមួយនោះជួយរួមចំណែកក្នុងការបងប្អូនទាំងអស់គ្នានឹងអាចដោះស្រាយបញ្ហាបានអាចឆ្លងកាត់បញ្ហាបានបាទយើងជឿជាងយើងទៅមើលអាវីដេអូបែបអវិជ្ជមានបែបបញ្ហាដែលធ្វើឲ្យយើងកាន់តែបញ្ហាតទៅទៀតអញ្ចឹងទទួលស្គាល់ហើយស្វែងរកជំនួយបាទយើងអាចនិយាយជាមួយនឹងមិត្តភ័ក្តិមហោមិត្តភ័ក្តិណាស្និទ្ធស្នាលមិត្តភ័ក្តិណាដែលយើងមើលទៅគេហៅថាកល្យាណមិត្តបាទមិត្តយើងចែកចេញជាពីរប្រភេទបាទមិត្តនិងកល្យាណមិត្តអញ្ចឹងបងប្អូនស្វែងរកតើមិត្តប្រភេទណាដែលជាកល្យាណមិត្តនៃយើងនេះបាទអញ្ចឹងយើងស្វែងរកកល្យាណមិត្តរបស់យើងហើយយើងពិភាក្សាសុំយោបល់ឬក៏រកអ្នកដែលជំនាញដើម្បីធ្វើការដោះស្រាយណាចំណុចទី6គឺជាចំណុចចុងក្រោយថែរក្សាសុខភាពរាងកាយនិងសុខភាពផ្លូវចិត្តពីព្រោះសុខភាពរាងកាយក៏តាក់ទងសុខភាពផ្លូវចិត្តដែរកុំផ្ដេកព្រោះរមួមសំក្រិចស្ខេតកិច្ចលំបាកយើងមិនអាចឲ្យខ្លួនយើងឈឺបានទៀតទេឋានៈការលំបាកយើងមិនអាចបដោយឲ្យខ្លួនឈឺបានទេបាទព្រោះឈឺហត់តែលំបាកទៀតហើយអញ្ចឹងត្រូវតែផ្ដោតទៅលើសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តឲ្យបានល្អបាទអញ្ចឹងសុខភាពផ្លូវកាយនោះគឺយើងរក្សាការហូបអាហារណាដែលល្អល្អបាទការហាត់ប្រាណបាទគេងឲ្យបានស្កប់ស្កល់បាទអញ្ចឹងយើងបញ្ហានៅតែជាបញ្ហាប៉ុន្តែបើសិនជាយើងអត់បានរក្សាផ្លូវកាយយើងបានល្អទេកាយយើងមានជំងឺឬកាយយើងទ្រុឌទ្រោមទៀតបញ្ហាទាំងនោះគឺកាន់តែធំឡើងធំឡើងដែលយើងមិនអាចធ្វើបានតែបើយើងបញ្ហានៅបញ្ហាដែលយើងត្រូវតែយកពេលវេលាដើម្បីផ្ដោតទៅលើការរក្សាធម៌ពលផ្លូវកាយផ្លូវចិត្តរបស់យើងបាទតាមរយៈការហូបចុកតាមរយៈការហាត់ប្រាណតាមរយៈការសមាធិតាមរយៈធ្វើអ្វីដែលពង្រឹងផ្លូវចិត្តរបស់យើងបាទអញ្ចឹងជាចុងក្រោយបាទចំណុចជាចុងក្រោយគឺភាពរឹងប៉ឹងផ្លូវចិត្តជាកត្តាសំខាន់ណាស់សម្រាប់ការប្រឈមមុខគ្រប់បញ្ហាទាំងអស់បាទពីព្រោះផ្លូវចិត្តយើងល្អបើជាទៅផ្លូវកាយយើងយើងមានអារម្មណ៍ទៅហាត់ប្រាណមានអារម្មណ៍ធ្វើកិច្ចការផ្សេងៗបាទអញ្ចឹងការបដោះបដាចិត្តឲ្យមានជាអភិជនៈនេះគឺជារឿងសំខាន់មានតែចិត្តដ៏ល្អចិត្តដ៏ក្លៀវក្លាចិត្តដ៏រឹងប៉ឹងបាទដើម្បីធ្វើឲ្យយើងអាចឆ្លងកាត់ស្ថានភាពជីវិតទាំងអស់បាទថ្ងៃសូមចែកអំលែកនៅ6ចំណុចជូនបងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាបងប្អូនអស់ទទួលបាននៅ6ចំណុចទាំងអស់នេះបងប្អូនអាចយកទៅអនុវត្តឬក៏បងប្អូនឃើញចំណុចណាល្អក្នុងទាំងអស់នេះអាចយកអនុវត្តបានហើយខ្ញុំរីករាយជានិច្ចក្នុងការចែកអំលែកបន្តទៀតបើបងប្អូនមានជាបញ្ហាឬក៏លើកជា topic មួយដើម្បីខ្ញុំចែកអំលែកខ្ញុំនឹងព្យាយាមរៀបចំឬក៏ស្វែងរកពេលវេលាល្អដើម្បីធ្វើការចែកអំលែកបាទអរគុណមីលាបាទអ្នកចំបានបានក្នុងនាមយុវជនច្បាំងក្នុងនាមអ្នករកស៊ីច្បាំងក្នុងនាមកំពូលអ្នករកស៊ីបាទលោកអ្នកមានបញ្ហាប៉ះធ្មេញមិនជាប់ខំបែកប្រែពណ៌លឿងស្រអាប់មិនដូចធ្មេញធម្មជាតិមែនទេចំណាយខ្ពស់តែទទួលបានផលិតផលគុណភាពអន់មែនទេឈប់បារម្ភទៀតទៅនេះណែថ្នាំប៉ះធ្មេញ Robidental